សួស្តីលោកគ្រូអ្នកគ្រូនិងបងប្អូនសិស្សានុសិស្សថ្នាក់ទី12ជាទីមិត្តរីខ្ញុំបាទឈ្មោះញញៀងជាគ្រូរូបវិជានៃវិទ្យាល័យបាក់ទូកថ្ងៃនេះលោកគ្រូនិងលើកយកមេរៀនចរន្តឆ្លាស់មកបន្តទៀតគឺចូលដល់ចំណុចមួយទៀតគឺ RLC តជាខ្នែងគាត់តែមុននឹងចូលដល់ RLC តជាខ្នែងលោកគ្រូសូមកែកិច្ចការផ្ទះជូនបងប្អូនជាមុនសិនបាទក្នុងសិក្វីចរន្តឆ្លាស់ RC តអាំងតង់ស្ទីតជារន្តនិងតង់ឈុង តើអាំងតង់សិតេចរននិងតង់ឈុងគំនិតផាស់ដូចម្ដេចរៀបគ្នាបាទក្នុងសិក្វីចរនឆ្លាក់ air air sc បាទកូនលុបតើចេញបាទកូនលុបតើចេញអាំងតង់សិតេចរននិងតង់ឈុងមានគំនិតផាស់ ដោយបដិដ Bal subscriber... Balpower... ិជរវាងគ្ន Uma... ាបាទមានបាទក្នុងស៊ីកវីចរន្តឆ្លាស់ AC តាំងសុងនិងចរន្តមានកម្រិតផាស់ដោយបដិដិជរវាងគ្នាបាទអញ្ចឹងយើងឃើញថាដើម្បីរកវិទផាស់នៅក្នុងករណីហ្នឹងគឺយើងសិក្សាអំពីតាំងសំ្វីបាទវាស្មើនឹងអឺ ZC លឬកកូ្វីបាទ វាស្មារហ្នឹងណាវាស្មារហ្នឹងអឺអែលើຈັດអេសេបាទយើងឃើញថានៅក្នុងករណីនេះគឺកន្សោមចរន្តលឿនផាសជាងកន្សោមតង់សំណាកូនណាកន្សោមចរន្តលឿនផាសជាងកន្សោមចរន្ត ក្នុង sequence ចរន្តឆ្លាក់ RL តើអានតងស្តេចរន្តនិងតង숑ក៏វាផាសដោយម្លេចរវាងគ្នាបាទអញ្ចឹងយើងឃើញទៀតថានៅក្នុងករណីនេះបាទបាទអញ្ចឹងយើងមិនបាច់អឺនោះទៀតយើងដាក់អូខេតាអានតងស្តេចរន្តនិងតង숑ក៏វាផាសដោយម្លេចរវាងគ្នាអូខេអញ្ចឹងមើលតទៀតហ៎ចំពោះករណីនេះគឺតងសងហ្វីបាទ ករណីនេះគឺតងសងហ្វីវាស្មើនឹង الزد អលលអឬកោហ្វីវាស្មើនឹងអលើ الزد អលក្នុងករណីនេះកន្សោមតងសងលឿនផាសជាងកន្សោមចរំបាទក្នុងករណីនេះកន្សោមតងសងលឿនផាសជាងកន្សោមចររនអូខេចឹងតែកិច្ចការផ្ទះយើងបានបញ្ចប់យើងចូលដល់មេរៀនប្រចាំថ្ងៃ យើងឃើញថាថ្ងៃនេះយើងសិក្សាអំពីករណី sequence ចរន្តឆ្លាស់ RLCT ជាផ្នែកយើងបានរៀបរួចហើយ RLCT ជាសេរីយើងយក E ជាគោលបាទយើងយក E ជាគោលឃើញទេអញ្ចឹងនៅក្នុង sequence ចរន្តឆ្លាស់ RLCT ជាសេរីនេះគឺខ្ញុំចង់ឲ្យបងប្អូនចេះរកចរន្តបិសិតដ ᱟ បរោគចរន្តអតិបរមាដ ᱟ បតាមសំណង Freinal និងរោគ អាំប៉េដងសមមមូលរវាង R L C តូចខ្ន័យតាឃើញទេអញ្ចឹងនេះគឺវត្ថុបំណងរបស់លោកគ្រូថ្ងៃនេះអញ្ចឹងកូនមើលបាទកូនចាំថាអានេះគឺបាទគេតាំងដោយ R E S ឬក៏ E ក៏បានទេកូនណាបាទជាតង់ចុងប្រសិទ្ធដើមរបស់ប្រព័ន្ធ V S នេះយើងតាំងដោយ V ប្រសិទ្ធបាទគឺជាតង់ចុងប្រសិទ្ធរបស់ប្រព័ន្ធ ស្តាប់គ្រូឲ្យតនក្នុងករណី C Q តជាតជាខ្នែង R L C តជាខ្នែងគឺគេតុលបានកូនមើលណាគេបានបាទ V ប្រសិទ្ធរបស់ប្រភពវាស្មើនឹង V ប្រសិទ្ធរបស់ R វាស្មើនឹង V ប្រសិទ្ធរបស់ L វាស្មើនឹង V ប្រសិទ្ធរបស់ C បាទ អញ្ចឹងឧទាហរណ៍ថាបើវេប្រភពស្មើ5វល់វេប្រសិទ្ធក៏របស់ R ក៏ស្មើ5វេប្រសិទ្ធរបស់ L ក៏ស្មើ5វេប្រសិទ្ធរបស់ C ក៏ស្មើ5អញ្ចឹងយើងក៏ទាញបានតង់ចុងអតីរបស់ប្រភពយើងក៏អាចទាញបានតង់ចុងអតីរបស់ប្រភពវាស្មើតង់ចុងអតីរបស់ R វាស្មើនឹងតង់ចុងប្រសិទ្ធអតង់សំទោវាស្មើតង់ចុងអតីរបស់ L វាសមរតងឈងអតិរបស់សេបាទព្រោះករណីនេះគឺជាករណីតជាផ្នែកអញ្ចឹងបើករណីតជាផ្នែកគេយកតងឈងជាគោលវិញម្ដងអញ្ចឹងគឺគេចង់ឲ្យយើងរក E R E Z R E L E C បាទនេះ E Z ចោលបើ Y កណៈរបស់វាសេយ៉ាងម៉េចអញ្ចឹងឧបមាថាកូនមើលបាទ គេមានបាទវេខណៈរបស់ប្រភពបាទវេខណៈរបស់ភពអញ្ចឹងវេខណៈរបស់ប្រភពមានន័យថាវេខណៈរបស់អ៊ែវេខណៈរបស់អលវេខណៈរបស់សេស្មើគ្នាដែរឃើញទេតាំងសង្ខស្មើគ្នាក្នុងករណីបង្គុំតជាខ្លែកអញ្ចឹងនិយាយតែងបានវេអឹមនេះនេះ Omegaate បាទអានេះខ្ញុំតាងដោយដំណាក់ដំណង1អញ្ចឹងខ្ញុំចាប់ដើមសរសេរចរន្តខណៈ1 1ពីព្រោះក្នុងករណីតជាខ្នែងចរន្តយើងអាចចរន្តយើងអាចអនុវត្តតាមច្បាប់ផលបូកចរន្តយើងអាចអនុវត្តតាមច្បាប់ផលបូកអញ្ចឹងកូនកូនមើលចរន្តខណៈចម្ពោះអែបាទចម្ពោះអែបាទ វាមិនកូពីយើងរៀនអំពី ALC តូចជេរីគាត់ឃើញហ៎ចំពោះយ៉ាមានន័យថា E នីតេវាស្មើ EM របស់ R សិននេះអូមីហ្កាតេបាទសិននេះអូមីហ្កាតេឃើញទេ EM របស់ R សិននេះអូមីហ្កាតេហ៎ចំពោះសេ ជពុសិចរ៉ាន់លឿនផាសជៀងតាំងឈងណែចម្ពោះបាទចម្ពោះសេចម្ពោះកប៉ាស៊ីតេចម្ពោះកប៉ាស៊ីតេនេះក៏ចម្ពោះអល់មុនចុះក៏បានណែចម្ពោះអល់ចរ៉ាន់យឺតផាសជៀងតាំងឈងផៃលឺពីអញ្ចឹងសសេអ៊ីតេ អានេះ E T R E T L វាស្មើនឹង E M L ចំណេញអូមេហ្កា T -ផៃលីពី3អូចំពោះសេបាទចំពោះសេចរន វាលឿនផាស់ជាងតង់ឆុងផៃលឺ2អញ្ចឹង E TC វាស្មើនឹង EMC សិននេះអូមេហ្កាតេបូកផៃលឺ2ឃើញទេអញ្ចឹងយើងចង់រកចរន្តអនុវត្តផលបូកអញ្ចឹងយើងចង់រក អង្គតង់ស៊ីទេចរន្តខណៈដែលឆ្លងកាត់បាទអង្គតង់ស៊ីទេចរន្តខណៈរបស់ពភុចអញ្ចឹងយើងត្រូវយកអាទាំងបីនេះបូកចោលគ្នាមើលទៅកូនណាអូអញ្ចឹងយើងទាញបានទាញបានកូនកូនចាំថា ការបូកបញ្ចូលគ្នាបូកបានតែគណិតទេរីឯចរន្តប្រសិទ្ធនិងចរន្តអតិបរមាអតិព្រោះវាជា vector បាទយើងរកតាមសំណង freynel โอเคអញ្ចឹងយើងឃើញថា e នៃ t វាស මා นនឹង e អឺ e នៃ t វាស මා นនឹង e តែ r បូក um, e តែបាទ e t r បូក e t l បូក e t s អូខេអញ្ចឹងកូនកូនមើលនៅត្រង់ចំណុចទីនេះកូនអាចទាញរកបាទកូនអាចទាញរក e m r នេះក៏បានទាញរកតម្លៃវាហើយក៏បានណាកូនណាខាងនេះ អ uh, ាវ yeah. ាស um ្មើនឹង M V M លអឃើញទេកូនដល់ក um ន្លែងនេះបាទ E M L វាស្មើនឹង V M ល Z L ព្រោះតាំង숑វិធេអឯ M សេវាស្មើនឹង V M ល Z C បាទកូនកូនមើលអញ្ចឹងយើងទាញរកឲ្យហើយអញ្ចឹងកូនបាទ អ <laughs> <hcheux> អូមេហ្កាតេដកផៃលឺ2បូកអ៊ីអឹមសេសិនីអូមេហ្កាតេបូកផៃលឺ2អញ្ចឹងការបូកអនុគមសិនុយស៊ីអ៊ីត2ឬក៏ច្រើនដែលមានពលសាសង្ខដូចគ្នាយើងនឹងទៅរក យ um. ើងទាញបាន A របស់ប្រភពទាំងមូលវាស្មើនឹង EM sini omega t + phi បាទនេះដែលដែល EM នឹង phi រកតា សម្ណង Frenel បាទរោគតាមសម្ណង Frenel បាទរោគតាមសម្ណង Frenel បាទដែល រកតាមសំឡងព្រៃណែលអញ្ចឹងកូនកូនមើលយើងរក EM និង V តាមសំឡងព្រៃណែលកាលណារក EM ឃើញក៏ដូចជាយើងរក E ប្រសတ်ឃើញដែរអញ្ចឹងកូនមើលសំឡងព្រៃណែលសំឡងព្រៃណែល អញ្ចឹងយើងយកអីជីកូលសំណងប្រេណារគឺយើងយកតង់សុងជីកូលអញ្ចឹងយើងឃើញថាចរន្តអត់ដឹងថាលឿនផាស់ឬក៏យឺតផាស់ជាងតង់សុងទេអាស្រ័យទៅលើយើងពិភាក្សាមើលកេមានបាកេមានវេនៃតេស្មារនឹង vm បាទសិននេះអូមេហ្កា t អញ្ចឹងនាំឲ្យ vm របស់យើងនេះបាទវាមាន amplitude អ្នកគាត់ថា amplitude vm គឺ vm អូមេហ្កា t ហើយ phi របស់ v នឹងគឺកាត់ចែងពី vm គុំជាមួយ a ox បន្ទាប់ទៀតគឺ et ett ใน air បាទ et ใน s ស្មើនឹង em air sin d អូមេកាបាទ sin นี้អូមេកា t អញ្ចឹងយើងឃើញថាយើងទទួលបាន em គឺស្មើនឹង e e m r omega តែហើយ phi e របស់ r វាកាត់ចេញពី e m r ផ្គុំជាមួយបាទផ្គុំជាមួយអ ox r មួយទៀតគឺ កអ៊ីអឹមអរអ៊ីតេអ៊ីតេអលសមនឹងអ៊ីអឹមអលស្វិញអូនមីកាតេដកផៃលឺ2អញ្ចឹងនាំឲ្យ e m al ដែលស្មាហ្នឹង e m l គឺ e m l អូមេហ្កាថេហើយ f e l ហ្នឹងគឺកើតចេញពី e m l គុំជាមួយ a o x យើងសិក្សានៅគណៈតេស្មាសសូនហ្នឹងអស់ណាគ្រប់ករណីហ្នឹងហ្នឹងកូនណាផាដើមហ្នឹងមួយទៀតគឺ e t s វាស្មើនឹង e am c នេះអូមេហ្កា t + phi 2នាំឲ្យ e mc វាស្មើនឹង model របស់វាគឺ e mc យើងស្គាល់ឲ្យតម្លៃរបស់វាអូមេហ្កា t ឲ្យ phi e c ដើនវាស្មើនឹង e mc គំជាមួយអអ៊ិកគឺយើងសិក្សានៅក្នុងវេតេសភាសូនអញ្ចឹងយើងចាប់ផ្ដើមធួរសំឡង프레ណៃលបានណាអញ្ចឹងយើងយកអីជាគោលយើងយកតង់ចុងជាគោលបាទអញ្ចឹងកូនមើលណាយកតង់ចុងជាគោលបាទនេះអតង់ចុងបាទនេះអតង់ចុងបាទអ៊ិកអូអញ្ចឹងកូនមើលកន្លែងនេះបាទ កន្លែងនេះណ <ông liebe> ាកូនគឺលោកគ្រូគូកន្លែងនេះគឺអឺ E M R និង V M បាទដូចគ្នា E M R និង V M ដូចគ្នាបាទករណីមួយករណីមួយទៀតយើងឃើញថាក្នុងករណីនេះ គឺករណីដែលករណីអយឺតផាជាងតងចុងអញ្ចឹងនេះមកនេះបាទគូស្អាតតិចចាស់នេះ0បាទនេះ0 កូនមើលបាទអានេះ E M L បាទអានេះ E M L បាទវាយឺតផាសជាង V - π លើ2មួយទៀតគឺ A បាទ a m s a នេះបាទ a m s k អានេះគឺផៃលឺ2អញ្ចឹងអានេះលឿនផាសអានេះយឺតផាសឥឡូវខ្ញុំសិក្សាករណីនេះ លោកគ្រូសិក្សាករណីករណីអឺຈັດសធំជាង ZL ຈັດសធំជាង ZL 3ຈັດសធំជាង ZL ករណីនេះគឺຈັດសធំជាង ZL បើស០ធំជាង០លយើងឃើញហើយថាបាទយើងឃើញហើយថាវេសេវាស្មើនឹងស០គុណនឹងអ៊ីបាទនេះម៉ាក់អានេះគុណនឹងអ៊ីម៉ាក់ដែរតើបើវមវមអលបាទគុណៗមើល នេះ VMC នេះស្មើដល់គុណនឹង EM បាទអញ្ចឹងបើ ZC ធំជាង ZL អ្នកដែរបើ ZC ធំជាង ZL នាំឲ្យអូខេនេះយើងទីបាន ZC វាស្មើនឹង

Yeah. Okay. I, um, si. ba dạ Okay, a ni E um, si, C Ba, a ni si, C Z Alsmah Y M um, A L Ok uh, ល lư... ើ okay លើអឺនេះគឺ EM TML បាទប៉ុន្តែអានេះក្នុងករណីតជាខ្នែងយើងឃើញថា wave vite តែគាត់ណាអញ្ចឹងគាត់មើលបាទ ចឹងក្នុងករណីនេះខ្ញុំសិក្សា ZL ធំជាង ZS មុន ZL ធំជាង ZS បាទ ZL ធំជាង ZS យើងឃើញថានាំឲ្យលក្ងូទាញបានកូនមើលកន្លែងហ្នឹងនាំឲ្យលក្ងូទាញបានយ៉ាងម៉េចបាទនាំឲ្យលក្ងូទាញបានរវាង EMC និង EML អាណាធំជាងកូនមើលនេះហ៎ ZS thông chiến giật ả à hai giật xe nít việt mà nắng về ấm lơ giật xe mà về âm, lơ giật về âm lơ y âm xe việt thông chiến uh, à, âm, ấm lơ cái gót y âm ả ຈັ່ງយើងទីບ້ານ1ເລີອີເອັມຊີຖົມຈຽງ1ເລີອີ엠ເອລ3ຈັ່ງນ້ອມឲ្យໃນກໍລະນີນີ້ບາດນ້ອມឲ្យຫຼ ག་ ູຕຽງບານ নাম আই টি বান EMC វាតូចជាង EMC តូចជាង E M L បាទចឹង EMC តូចជាង E M L បាទ EMC តូចជាង E M L បាទ Chẳng giật xe thông chiên giật ớt nôm y âm xe sẽ... Tâu chiên y âm ớt Chẳng dùng cụ Bà Anh ấy ai Anh ấy tui chị tới chẳng Bà Dạ Bà Chẳng dùng cụ anh ấy បាទ E EMC E EMC បាទអញ្ចឹងយើងឃើញថា ba EML EMC តូចជាង EML អញ្ចឹងយើងឃើញថា E គូបមកខាងនេះនេះ E គូបនេះ E គូបឃើញនេះ E គូប E' EM' បាទដែល EM' នឹង map គុំជាមួយបាទ map គុំជាមួយករណីនេះបាទអញ្ចឹងយើងបានអ៊ីម៉ាក់របស់ប្រភពនេះក៏ដែរយើងបានអ៊ីម៉ាក់របស់ប្រភពនេះអ៊ីម៉ាក់របស់ប្រភពអូខេអ៊ីម៉ាក់របស់ប្រភពនេះអ៊ីម៉ាក់អញ្ចឹងយើងទាញបានគណនេតផារវិញ្ញតង់ឆុងនឹងចរន្តគឺរបៀបនេះ នេះគបិតថាតែកកោនចិត្តកោនកាយនេះក្នុងករណីដែល zl ធំជាង dật xệ ហ ọ កូនលើមួយទៀតបាទករណី dật a dật xệ តូចជាង dật a លਿੰងដំ ការនៃសេសតូចជាងឫណោមអោយីអឹមសេវាធំជាងអ៊ីអឹមអលអញ្ចឹងយើងគូរូបមួយទៀតបាទយើងគូរូបមួយទៀតយើងមើលនេះអញ្ចឹងអានេះអឺអូនេះយកគូឲ្យខ្លីបាទនេះអ៊ីអឹមអេអឹមអលបាទអានេះអឺ em r ជាមួយនឹង v m បាទអានេះ em បាទ a សព្ទអានេះគឺ em c បាទ em c ឃើញទេ em c ចឹងយើងមើលថាកាលណៃនេះ EMC ធំជាង EM ចឹងយើងឃើញតែ E របស់វានេះគឺខ្ញុំដាក់មុំហ្នឹងកូនណានេះដក phile 2នេះ phile 2ចឹង E នេះគឺ E prime បាទ E prime ចឹងគុំជាមួយអានេះបាទបាទអូខេអានេះគឺ E M ចឹងកូនក okay. ូនមើលត okay, um ្រីកោណនេះជានេះមុំបបិននេះគឺជាកម្រិតផាសរវាងចរន្តនិងតង់តង់ជងនេះគឺវីបាទចឹងក្នុងករណីនេះចរន្តលឿនផាសជាតង់ជងករណីនេះករណីរូបខាងនេះបាទចរន្តលឿនផាស ជាងតាំងសុងករណីនេះចរន្តចរន្តយឺតផាជាងតាំងសុង ចឹងតាមសំនង Frenad យើងទាញបានណាកូនណាតាមសំនង Frenad យើងទាញបានបាទតាមសំនង Frenad យើងទាញបានកូនមើលបាទតាមសំនង Frenad តាមសំនង Frenad កេតីតបានបាទទី1គឺចរន្តតិចរន្តតិរបស់ប្រភពអតេបរមាររបស់ប្រភព3ចរន្តតិបរមាររបស់ប្រភពគឺកេតីតបានកេតីតបានអឺ a^2 + am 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 e^2 - em c លើកជាក៉ារ៉េហើយក៏យើងទាញបានបាទចរន្តប្រសတ် ចរន្តប្រសတ် E នេះគេក៏ទាញបានបាទគេក៏ទាញបាន E ស្មើឬក៉ារ៉េ E អាក៉ារ៉េបូក EL ដក E សំទោសដកដក EC លើកជាក៉ារ៉េ បាទហើយគេក៏ទទួលបានអំប៉ែងសាក់មមូលអំប៉ែងសាក់មមូលណៃស៊ីឃ្វីអរលសេតចុខ្នែងណៃស៊ីឃ្វីអរលសេតចុខ្នែង បាទគេទាញបាន1លើ z វាស្មើនឹងឬក៉ារ៉េ1លើ r លើកជាក៉ារ៉េបូកនឹង1លើ z ^- 1លើ z c លើកជិះការ៉េបាទកុំលៀតផាស់កុំលៀតផារវៀងអីនេះតេនឹងវ៉េនេះតេគឺទេតេងបាន tang sang phi ស្មើ1លើ z ដក1លើ z c ចែកឲ្យ1លើ r 3អញ្ចឹងបាទមេរៀនរបស់យើងបញ្ចប់ត្រឹមនេះយើងមើលតើមានអីទៀតអឺក្នុងកំដាន sequence rlc តជាផ្នែកមានអ្វីដែលស្មើគ្នាណា គឺតង់ឈងមានតម្លៃស្មើគ្នាណាកូនណាតង់ឈងមានតម្លៃស្មើគ្នាចូលសរសេរកន្សោមតង់ឈងនេះក teach... ំណត teach... ់ស teach... េខ្វីបាទគឺ v t ស្មើ vm នេះអូមេកា t បាទអញ្ចឹងមេរៀនប្រចាំថ្ងៃរបស់យើងបានបញ្ចប់យើងមើលលំហាត់កិច្ចការផ្ទះ ក្នុងកំណាត់ស៊ីឃ្វីអេសតតជាផ្នែកតើគេធ្វើដូចបេចដើម្បីគេអាងតង់ស៊ីតេចរន្តប្រសិទ្ធនៃចរន្តដើមក្នុងកំណាត់ស៊ីឃ្វីអេសតតជាផ្នែកតើគេតើគេគេអាងតង់ស៊ីតេចរន្តប្រសិទ្ធនៃចរន្តដើមដោយធ្វើផលបូកអាងតង់ស៊ីតេចរន្តប្រសិទ្ធនៃចរន្តបែងដែរឬទេបាននៃចរន្តបែងដែរឬទេអ្នកកូនណាអញ្ចឹងសូមបងប្អូនយកហ្នឹងទៅគិតបាទ បាទសូមអរគុណចំពោះការតាមដានការបរិញ្ញាបត្ររបស់លោកគ្រូពីដាមដល់ចប់សូមជូនពរបងប្អូនជួបតែសុភមង្គលនិងសុខភាពល្អហើយមានអនាគតរុងរឿងបាទសូមអរគុណសូមជម្រាបលា